ព្រះរាជាណាចក្រកម្ពុជាទី2ចាប់ពីឆ្នាំ1994មកទល់នឹងឆ្នាំ2014យើងបានរកឃើញថាមានមនុស្សជម្រោះចិត្តសះមិនដឹងចេញពីប្រពភណាបានទទួលងារអុកញ៉ាពីខាងមុខឈ្មោះរបស់គេម្នាក់ៗតាមការតែងតាំងដោយព្រះរាជាក្រឹតពីព្រះមហាក្សត្រខ្មែរយ៉ាងតិចជាង700នាក់ប្រពភខ្លះឲ្យដឹងថាមកទល់បច្ចុប្បន្ននេះអុកញ៉ាស្រុកខ្មែរមានមិនតិចជាង1000នាក់ទេអ្វីដែលបិទតែមានការដកងារនេះ ពីអ្នកខ្លះដែលប្រព្រឹត្តមិនកប៣យ៉ាងណាក្តីជាការចែករំលែកចំណេះដឹងខ្លះព្រោះថាពាក្យនេះជាពាក្យខ្មែរជាងារក្នុងបណ្ដាស័កមន្ត្រីខ្មែរដែលពលរដ្ឋខ្មែរគួរយល់ដឹងអំពីវប្បធម៌ប្រពៃណីទំនៀមទំលាប់ខ្មែរផងដែរថាតើពាក្យនេះមានឫសគល់ពីណាប្រើសម្រាប់នរណាធ្វើការងារអ្វីនៅសម័យណាមានន័យដូចម្ដេចតាមការសង្កេតស្រាវជ្រាវអំពីសង្គមខ្មែរ ក្រុមកិច្ចដឹកនាំនៃគណៈបកប្រជាជនកម្ពុជាដែលយករាជាធិបតីជារនាំងជាខែលជាផ្លាកបង្ហាញពលរដ្ឋខ្មែរនិងបង្ហាញអន្តរជាតិថាកម្ពុជាជារាជាជាណាចក្រមានមហាខស័តក្រុងរាជជារបបរាជាធិបតីអាស្រ័យរដ្ឋធម៌មនុញ្ញ Constitutional Monarchy <imitation> ប្រកាន់យកលទ្ធិប្រជាធិបតីសេរីពហុបក Liberal Multi-party <imitation> Democracy មានស្ថាប័នឯកទៀតដូចជារដ្ឋសភា ព្រឹទ្ធសភាតឡាកាក្រុមប្រឹក្សាធម្មនុញ្ញមានស្ថាប័នសាសនាព្រះសង្ឃទាំងពីរគណៈគឺគណៈមហានេកាយនិងគណៈធម្មយុត្តតិកនិកាយមានបោះឆ្នោតរៀងរាល់5ឆ្នាំម្ដងតាមកាលកំណត់ទោះជាមានលក្ខណៈទាំងអស់បែបនេះក្តីវាមិនតាន់គ្រប់គ្រាន់តាមក្បួនខ្នាតតាមលក្ខណៈសម្បត្តិជាប្រទេសកណ្ដលទ្ធិប្រជាធិបតេយ្យនោះទេនៅកម្ពុជាស្បែកសោយរាជមិនផ្ដាច់ការមែន absolute monarchy ពន្តែបណ្ដោយឲ្យប្រមុខរដ្ឋាភិបាលកាន់អំណាចផ្ដាច់មុខមិនគោរពរដ្ឋធម្មនុញ្ញ authoritarianism របៀបគ្រប់គ្រងដឹកនាំប្រទេសជាតិបែបคล้ายបំលំភ្នែកនេះផ្ដល់ឱកាសឲ្យអាជីវករពាណិជ្ជករឈមួនខូចខូចរកស៊ីគៃប្រវាញ់លួចបំលំទាញផលចំណេញយកខ្លួនឯងពីទុនធានធម្មជាតិនិងពីសេដ្ឋកិច្ចជាតិខ្មែរពេលគេបានកើបទ្របសម្បត្តិស្ដុកស្ដំហើយគេคลายខ្លួនជាសេដ្ឋី រួយទិញងារអង្ညာក្នុងទូសវត្ថិ1990ងារអង្ညာម្នាក់ទិញក្នុងតម្លៃប្រមាណ100000ដុល្លារអាមេរិកតាមប្រពៃណីខ្មែរសម័យបុរាណសេដ្ឋីទូជាមានទ្រពកម្ពុជាណាក៏ដោយក៏ត្រូវមានសញ្ញាបត្រទទួលស្គាល់ពីព្រះមហាក្សត្រដែរក្រោយពីព្រះមហាក្សត្រប្រទានសញ្ញាបត្រឬសេដ្ឋីឆាត់គឺស្វ័យឆាត់សម្រាប់យុវស័កជាសេដ្ឋីកូនប្រុសសេដ្ឋីគេហៅថាសេដ្ឋីបុត កូនស្រីសេធីគេហៅថាសេធីធីតាមុននឹងជម្រាបអំពីពាក្យអុកញ៉ាយើងសូមអธิบายអំពីពាក្យថាសេធីភាសាអង់គ្លេសតាមការទូតគេហៅថាមីលីយ៉ូណែរឬប៊ីលីយ៉ូណែរបើមានច្រើនពាន់លានតែក្រៅផ្លូវទូតគេហៅថាថៃខូនដែលមានន័យថាអ្នករកស៊ីមានភោគសម្បត្តិស្រុកស្រងំហើយមានអធិបុលក្នុងដែនមុខរបររបស់ខ្លួន ไทกุนមានរិស្សគលពីភាសាជប៉ុនសម័យបុរាណអំឡុងសតវត្សរ៍ទី19រវាង1860ជាងអានថាតៃគុនប្រែថាមេគន្ធ្រាញមេធមនៃក្រមយោធាស៊ូគុនដែលមានន័យស្មើនឹងពាក្យខ្មែរថាស្ដេចក្រាញ់មច្ឆាទឹកដីឬសេនាបតីហើយដែលមានន័យស្មើនឹងពាក្យខ្មែរប្រើក្នុងសម័យបុរាណថាចវាយសេនាឬមហាមាត ឬប្របាទអស់ជំនុំសេដ្ឋីស្រុកខ្មែរទិញងារអង្ညာតាមរយៈការធ្វើវិភាកទានផ្សេងផ្សេងដែលមេដឹកនាំត្រូវការរួចនាយករដ្ឋមន្ត្រីស្នើទៅព្រះមហាក្សត្ររួចព្រះមហាក្សត្រចេញព្រះរាជក្រឹត្យប្រទានសញ្ញាប័ត្រប្រទានងារប៉ុន្មានឆ្នាំមុនលោកហ៊ុនសែនបានតម្លើងថ្លៃងារអង្ညာដល់50ម៉ឺនដុល្លារអង្ညာខ្លះមានឈ្មោះរកស៊ីកាប់ឈើកាយដីខ្វាច់ជីករ៉ែខុសច្បាប់ យកដីធ្លីរះបណ្ដិញប្រជាពលរដ្ឋខ្មែរនឹងជួនជាតិភៀកតិច្ចចែងពីលំនូវឋានភូមិកំណើតរបស់គ្នាអង្គញាខ្លះទៀតមានឈ្មោះរកស៊ីលួចនាំទំនិញកិច្ចពុនរត់ពុនគ្រឿងងារឆ្លងដែនឆ្លងប្រទេសពីអង្គញាតាមអត្ថន័យសំហេតុផលមួយក្នុងវចនានុក្រមសម្ដេចសង្ជជួនណាតនៅឆ្នាំ1914បកស្រាយពញុលដោយអត្ថកោវិតឬអ្នកប្រាជ្ញអសរសាស្ត្រខ្មែរថាមកពីពាក្យថា ប្រែថាត្រួតត្រាពេញអំណាចបូកនឹងពាកបល័យញាប្រែថាដឹងចេះស្គល់បូកពាកទាំងពីរនេះបញ្ចូលគ្នាមានន័យថាអ្នកចេះត្រួតត្រាមុខងារក្នុងក្រសួងឬនីតិរបស់ខ្លួនតាមរាជជីវិតរាជបញ្ជាឬព្រះរាជអង្ការក្នុងច្បាប់ទម្រង់សក្តខ្មែរពីសម័យមុនអង្គញាជាឋានន្តរៈសក្តមន្ត្រីខ្ពស់ជាងទីព្រះនៅជាប់ជាមួយស្ដេច ជាអ្នកមានគុណបំណៃខ្ពស់ចំពោះជាតិនិងទឹកដីជាអ្នកគួជាទីទុកចិត្តជាទីប្រឹក្សាដល់ជំននិតរបស់ព្រះរាជាជាអ្នកការពីព្រះរាជបល្ល័ងនិងជាអ្នកការពីប្រយោជន៍ប្រជារាជជំនួសស្ដេចផែនដីតាមរាជបំណងឋានន្តរៈសអុកញាមាន3ថ្នាក់គឺលោកអ្នកអុកញាអ្នកអុកញានិងអុកញាបើតាមអធិកោវិតឬអ្នកប្រាជ្ញផ្នែកហិទិធ គេឲ្យនយោបាយពាក្យអង្គាស្មើនឹងន័យថាអ្នកចេះអ្នកដឹងអ្នកស្គាល់ការគោរពព្រះព្រំព្រះអីសោដែលមានន័យថាដឹងបាបដឹងបွန်អ្នកប្រាយខ្មែរខ្លះទៀតបកស្រាយឲ្យន័យថាអ្នកចេះដឹងស្គាល់ការនិយាយស្ដីដែលបានសេចក្តីថាអ្នកចេះដឹងស្គាល់ខុសស្គាល់ត្រូវមិនរំលោភមិនបំពានអវ័យផ្ទុយពីមេត្រាច្បាប់អត្ថន័យនៃពាក្យខ្មែរថាអង្គាមានន័យល្អប្រសើរ ប្រពៃដូចនោះហើយបានជាក្នុងនគរមាសដាច់គេយកពីអុកញាធ្វើជាឋានន្តរៈស័កជាកោរមង្ងារដាក់ខាងមុខនាមនឹងគោលធានាមរបស់មនុស្សល្អៗនាសម័យមុនក្នុងសម័យដើមខ្មែរប្រើពីអុកញាឬហៅខ្លីថាឯកអុកសម្រាប់មន្ត្រីជាន់ខ្ពស់ក្រោមព្រះរាជាមិនប្រើពីឯកអូដំទេសម័យក្រោយមកនេះខ្មែរប្រើពីឯកអូដំដែលមានន័យថាអូដំលឹះលែង ឬស្មើនឹងពាកបារាំងថា excellence ឬអង់គ្លេសថា excellency សប្តាហ៍នេះអាយអដំមានហៅសម្ដៅមន្ត្រីស្ទើរតែគ្រប់ជាន់ឋានៈមន្ត្រីពុករលួយរលេះក៏គេហៅថាអាយអដំពួកចៅមន្ត្រីជនបរទេសមិនថាខ្មែរឲ្យតែមានលុយកោដោយភ្នំក៏គេអាចគេងៀអំណាចបានដែរដោយមកពីពាកខ្មែរអាយអដំសម្ដៅតែទៅលើមន្ត្រីជាន់ខ្ពស់ប្រុសប្រុស គេនិយមយកពាក្យជំទៀវប្រើទៅលើមន្ត្រីជាន់ខ្ពស់ភេទស្រីដែលមានន័យស្មើនឹងពាក្យลูกស្រីប៉ុន្តែពាក្យជំទៀវតាមវចនានុក្រមសម្ដេចសង្ជួនណាក់ថាទំនងជាមកពីការលាយលំវប្បធម៌រាជស័ព្ទរវាងខ្មែរនិងសៀមសម័យបុរាណបានជាមានពាក្យនេះជំទៀវជាងារដែលព្រះមហាក្សត្រទ្រង់សព្ទប្រតិយប្រោះប្រទៀនតែងតាំងប៉ុន្តែពុំមានន័យប្រសាអស្ចារអ្វីទេក្នុងភាសាខ្មែរ អ្នកប្រអាចអសរសាស្ត្រខ្មែរថាអាចប្រើក្លាយមកពីភាសៀមថាប្រចាំ th าวមកជាប្រចាំទៀវមកជាជំទៀវព្រោះថាពាក្យប្រចាំ th าวឬយិងចាំ th าวសម័យបុរាណសៀមប្រើពាក្យនេះសម្រាប់ហៅស្រ្តីអង្គួយបត់ជើងក្រោមប្តីថាប្រចាំ th าวឬស្រ្តីប្រចាំជើងគឺមានន័យថាស្រ្តីអ្នកនៅប្រចាំការបម្រើចិត្តជើងស្วามីដែលមានន័យថាភរិយា ពីខ្មែរថានិមិរនីសែនក៏คล้ายពីពី سي มថាណានិមិរណាសែនដែលមាននៃថាមន្ត្រីធំមានមុខងារត្រូវបានស្រែ10000ឬស្រែ100000ចម្ពោះអុកញ៉ាយើងសូមស្រង់ឈ្មោះអុកញ៉ា10រូបមុនដែលមានក្រសួងកាបរទេសសហរដ្ឋអាមេរិកធ្លាប់រាយការណ៍តាមរយៈទូរលេខសម្ងាត់ពីស្ថានទូតរបស់គេប្រចាំនៅប្រទេសកម្ពុជាហើយបញ្ជាក់ឲ្យដឹងជាសាធារណៈនៅឆ្នាំ2007ដោយអង្គការ Wikileaks ទោះជាដោយនេះក្តីឯអករតទូតឯអករីជទូតបរទេសខ្លះឧស្សាហ៍ស្វាគមន៍ដឹកនាំប្រតិភូអុកញ៉ាទាំងនោះទៅដាក់ទុនរកស៊ីនៅប្រទេសរបស់គេរៀងៗខ្លួនទី1គិតមេងបានទទួលក្រមងារអុកញ៉ាតាមប្ររីចក្រិតលេខ039617នៅថ្ងៃទី13ខែមីនាឆ្នាំ1996 ពីនេះជាក២អ្នកទៀតដែលបានទទួលការរងងៀអឧញ្ញានៅថ្ងៃខែឆ្នាំជាមួយនឹងឧញ្ញាគឹកម៉េងគឺឧញ្ញាថៃសេងឡុងតាមប្រជិក្រិតលេខ0396116និងឧញ្ញាស្រីលៀងឈៀងតាមប្រជិក្រិតលេខ039618ឧញ្ញាគឹកម៉េងអ្នកការទូតអាមេរិកាំងឲ្យរหัสសម្ងាត់ក្នុងទូរលេខសម្ងាត់ថាបារោះដៃឆៅមាត់ឆៅ Mr. Rough Stuff គឹកម៉េងកើតឆ្នាំ1968 រៀនបានបរិញ្ញាបត្រនៅសាកលវិទ្យាល័យប្រទេសអូស្ត្រាលីអ្នកធ្លាប់ស្គាល់ដូចជាលោក Michael Stephen ប្រធានអក្សរសិល្ប៍ធនធានគៀមេកងពរនីថាគិតមេងជាមនុស្សវ័យក្មេងជើងអ្នកលេងគ្មានធម៌មេត្តាអាជីវករខ្មែរម្នាក់ទៀតពរនីថាគិតមេងលបីខាងប្រោអង្គរៈរបស់ខ្លួនទៅសំឡុតអ្នកដទៃឲ្យយល់ព្រមចចារកស៊ីជាមួយគ្នាអង្គាគិតមេងក្នុងឋានៈជាមេជំនួយ ធ <mí> ្វើជាប្រធានអគ្គនាយកបណ្ដុំក្រុមហ៊ុន Royal Group Royal Group of Companies ដែលមានក្រុមហ៊ុនជំនោះជាច្រើនដូចជាក្រុមហ៊ុនទូរគមនាគមន៍ Cam GSM Company ទូរទស្សន៍ខ្សែការ Ctn Cambodia Television Network ក្រុមហ៊ុនភ្នាល់បាល់ទាត់ Cambo 6 European Soccer Betting ក្រុមហ៊ុនចាក់លេងឆ្នោត Camlot Lottery Company ក្រុមហ៊ុនចៃចាយផ្នែកមុខផលិតផលជប៉ុនកាណុង Canon products សាលារៀនអន្តរជាតិ Northbridge និងសถาគម Cambodiaana អុកញ៉ាកិតមីងចូលហ៊ុនជាមួយធនាគារ Australia ANZ មានហ៊ុន45%ហើយដាក់ឈ្មោះថា ANZ Royal Bank នៅឆ្នាំ2005បន្ទាប់មកអុកញ៉ាកិតមីងបើកក្រុមហ៊ុនធានារ៉ាប់រងឈ្មោះ Infinity General Insurance ជួលហ៊ុនក្នុងក្រុមហ៊ុនម៉ាឡេស៊ីនៅក្រុងកូឡាឡំពួរ Infinity Financial Solutions ប៉ុន្មានឆ្នាំមុននេះអគ냐ក្កតម៉េងមានឈ្មោះផ្សាយក្នុងកាសែតថាមានទំនាក់ទំនងនឹងរឿងរ៉ាវស៊ីកាប់ឈើទិញឈើដឹកឈើសព្ទាក្រោយសូមជូនភាកបន្តខ្ញុំហាសាន The Cambodia Daily រដ្ឋធានី Washington